ល្អនេះឥឡូវញោមយើងបានឆ្អិនហើយនេះញោមចង់សមុទ្រឆ្អិនហើយហើយអត់មែនទេចង់សមុទ្រឈ្មោះចង់ថ្នោតឥឡូវខ្ញុំដាំទឹកស្ងោរខ្យងយើងនឹងសិនជាដំបូងស្ងោរខ្យងសិនឥឡូវយើងដាក់ខ្យងចូលអូនេះខ្យងឥឡូវយើងចាប់ដើមលាងបន្លែនេះបន្លែផងយើងចាប់ដើមលាងឥឡូវខ្ញុំលាងបន្លែហើយខ្ញុំចាប់ដើមចិតឥឡូវទឹមអំបិលស្ករប៊ីចេងដាំពុះឲ្យខ្យងនេះស្បែកដីដាក់ស្បែកដីទឹកត្រីឲ្យទៅឆ្មាចូលជិះលោកយើងតំណមទឹកញោមឆ្ងាញ់ឥឡូវខ្យងសមុទ្រនេះឆ្អិនហើយយើងចាប់ដើមលើយើងចាប់ដើមដាំទឹកស្រស់មីស៊ូយើងឥឡូវចាប់ដើមឆ្លះខ្យងល្អនេះល្អមែនទេនេះនឹងចាប់ដើមហាន់សាច់ខ្យងយើងខ្យងយើងហាន់រួចហើយយើងចាប់ដើមញ័រម្ដងនេះទឹកត្រីលឹមស៊ូយើងស្រស់ហើយដាក់ចូលកាត់ជីល្អមែនទេឥឡូវញោមយើងបានឆ្អិនហើយនេះញោមខ្យងសមុទ្រឆ្អិនហើយហើយ
ăn thử nó mm. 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 Không. Mm. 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 Ăn tê. Mm. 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 Mm.